អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានំប្រិមិត្តទាំងអស់គ្នាជាទីមេត្រីកាន់តែក្តៅគគខហើយរឿងចាប់ស្វានៅអង្គលោកអុកញ៉ាហ៊ុនជឿហ៊ូសចិត្តនឹងដាក់ចំចំថាចាថាទៅលោកអុកញ៉ាបានមានប្រសាសបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា សូមបញ្ជាក់ថាការចាប់សត្វស្វាកាយកាយចាញ់ពីដំបន់អង្គររបស់អាជ្ញាធរជាតិអប្សរាមានទាំងអ្នកគាំទ្រនិងអ្នកឫគុណនៅពេលដែលមន្ត្រីជំនាញនៃអាជ្ញាធរអប្សរានិងមន្ត្រីរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចော့ចាប់ប្រមូលសត្វស្វាកាយកាយទាំងនោះកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2020 ជាស្ដែងនៅពេលដែលមន្ត្រីជំនាញកំពុងតែធ្វើការចាប់សត្វស្វាទាំងនោះឃើញមានក្រុមអ្នកថតសត្វស្វាបានបង្ហោះក្នុង YouTube នៅដំបွန်អង្គការជាច្រើនអ្នកបានសម្ដែងការមិនសប្បាយចិត្តចំពោះរឿងមួយនេះហើយមហាជនមួយចំនួនធំក៏បង្ហាញការមិនពេញចិត្តផងដែរចំពោះវិធីសាស្ត្រនៃការចាប់សត្វស្វារបស់មន្ត្រីជំនាញហាក់បីដូចជាគ្មានច្បាប់អាណិតអាសូរដល់សត្វបន្តិចសោះចាប់ដោយការបាញ់ ទុំលាក់២ដើមឈើក៏មានស្វាខ្លះក៏របួសហូឈាមចូលខ្លួនក្រោយពីឃើញរឿងអស់ទាំងនេះលោកអុកញាហ៊ុនជាក៏មិននៅស្ងៀមដែរដោយលោកបានលើកឡើងនិយាយបែបផ្ោះចិនសរសេរក្នុងកណេនៃ Facebook របស់លោកដោយមានអ្នកតាមដានចិត130000នាក់ក្នុងនោះលោកបានសរសេរឲ្យដឹងថាធ្វើអញ្ចឹងលុយមិនអន់អស់លោកអាសัตว์ស្វាវាមិនដ al ចេះខុសទេ ព្រោះវាមិនចេះចាយលុយហើយគ្មានលុយដើរទិញស្អីស៊ីអាមនុស្សមួយចំនួនទេដែលធ្វើខុសហើយធ្វើចរិតដូចសត្វស្វាវិញចាំមើលបុព្វបុរសខ្មែរកាច់ក៏ហើយក្រោយពីឃើញសាររបស់លោកឧកញ៉ាហ៊ុនជាភ្លេមធ្វើឲ្យមហាជនជាច្រើនបង្ហាញការគាំទ្រចំពុះអត្តន័យនេះ ជារឿងកក្រើកបណ្ដាញសង្គមម្សិលមិញនេះពាក់ព័ន្ធជាមួយនឹងអញ្ញាធមចោទចាំសត្វស្វានៅតំបន់អង្គរដែលមូលហេតុដែលអញ្ញាធមចោទចាប់សត្វស្វានៅតំបន់នោះដោយសារតែស្វាមួយចំនួនកាចកាញ់ទៅដណ្ដើមចំណីនៅដៃភៀវទិសចងឬក៏ចាប់កន្ត្រោងខ្វាយដៃខ្វាយជើងគេដែលធ្វើឲ្យគ្មានសន្តិភាពធ្នាប់គ្មានអ្នកចង់ទៅលេងតំបន់នោះ ដូចនេះហើយគឺតម្រូវឲ្យចាប់ស្វាដែលកាចកាចនៅតំបន់នោះចេញដើម្បីជីវៀងមានគ្រូថ្នាក់ដល់ភ្នៅទិសចរទីនប៉ុន្តែសកម្មភាពចាប់សត្វស្វាវីដេអូមួយបានបង្ហាញការរិះគន់ជាខ្លាំងទៅកាន់អ្នកដែលចាប់នោះដោយសារតែហាក់បីដូចជាចាប់ខ្លាំងខ្លាំងហើយមានបាញ់ទម្លាក់ពីដើមឈើក៏មានដែរចាតើប្រិមិតយល់យ៉ាងណាដែរសូមចោទបាញ់ចែងមតិម្នាក់មួយ ទេតរូវនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា